Hello សួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំពូភេអេហ្នឹងហើយដល់មកជួបខ្ញុំសារជាថ្មីម្ដងទៀតហើយហ្នឹងហើយគឺយើងបែកគ្នាយូរណាស់មកហើយគឺ4 5ថ្ងៃណាស់គឺខ្ញុំមកសុខចេញវីដេអូហ្នឹងគឺសូមទោសអ្នកទាំងអស់គ្នាផងដែលខ្ញុំចេញវីដេអូយឺតហ្នឹងហើយហើយគឺក្នុងវីដេអូមួយនេះគឺខ្ញុំមិនមែនថាមកបាញ់យកលេខ1លេខអីជូនអ្នកទាំងអស់គ្នាទេហ្នឹងហើយគឺខ្ញុំគ្រាន់តែចង់មកប្រាប់ហ្នឹងហើយគឺខ្ញុំនឹងធ្វើវីដេអូ Q&A ណាស់ណាអ្នកទាំងអស់គ្នាគឺក្នុងវីដេអូមួយនេះគឺអ្នកទាំងអស់គ្នាអាចសួរខ្ញុំបានណាគឺចង់សួរខ្ញុំពីស្អីណាគឺខ្ញុំនៅឆ្លើយប្រាប់អ្នកទាំងអស់គ្នាទាំងអស់ណាគឺអាច comment ខាងក្រោមមកគឺចង់សួរស្អីពីខ្ញុំណាហើយវីដេអូនេះគឺអត់មានគេច្រើនទេអ្នកទាំងអស់គ្នាហើយបើសិនជាមានសំឡេងខាងក្រៅលេងញ៉ៃតិចគឺសូមអធិស្ឋានអ្នកទាំងអស់គ្នាផងពីព្រោះខ្ញុំនៅសាលារៀនណាព្រោះតែខ្ញុំនៅជិតសាលារៀនចឹងទៅគឺកូនក្មេងច្រើនហ្នឹងឯងអ្នកទាំងអស់គ្នាហើយមួយទៀតគឺខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាច្រើនមែនទេណាដែលបានចូលមកមើលវីដេអូរបស់ខ្ញុំហើយជួយ Subscribe ឲ្យខ្ញុំហើយចុច Like ខ្ញុំហ្នឹងឯងគឺខ្ញុំមានកម្លាំងចិត្តច្រើនមែនទេហ្នឹងឯងអ្នកទាំងអស់គ្នាហើយគឺអាវីដេអូគេអ្នកទាំងអស់គ្នាដែលខ្ញុំកែ Setting ហ្នឹងកែអេបង្រៀនឲ្យគេកែ Setting ហ្នឹងឯងអ្នកទាំងអស់គ្នាគឺអ្នកមានអ្នកចូលមើលច្រើនមែនទេហ្នឹងឯងវីដេអូមកហ្នឹងគឺខ្ញុំសូមអរគុណច្រើនមែនទេហ្នឹងឯងដែលបានចូលមើលវីដេអូផងខ្ញុំហ្នឹងឯងនេះជួយចុច Like ខ្ញុំគឺខ្ញុំមានកម្លាំងចិត្តច្រើនមែនទេអ្នកទាំងអស់គ្នាគឺអរគុណអ្នកទាំងអស់គ្នាច្រើនមែនទេហ្នឹងឯងដែលបានចូលមើលអីចឹងណាហើយក៏រឿងចែកពេកចែកអីអ្នកទាំងអស់គ្នាគឺខ្ញុំអត់បានថាចែកកាវីអីគេទេហ្នឹងឯងគឺខ្ញុំអត់មានបានចែកស្អីគេទេអ្នកទាំងអស់គ្នាពីព្រោះខ្ញុំអត់មាន sponsor ពីអ្នកណាគេទេហើយគឺណាមួយចឹងទៅគឺខ្ញុំអត់សូវមានលុយផងហ្នឹងឯងអ្នកទាំងអស់គ្នាគឺខ្ញុំដាច់ដៃហើយគឺបានតែមកធ្វើវីដេអូជូនអ្នកទាំងអស់គ្នាហ្នឹងឯងហើយគឺអ្នកទាំងអស់គ្នាកុំភ្លេចសួរខ្ញុំផងណាគឺខ្ញុំនិយាយរៀនដដែលបន្តិចអីគឺចង់សួរស្អីពីខ្ញុំក៏បានដែរណាគឺអ្នកទាំងអស់គ្នាសួរដុតដុតក៏បានដែរណាគឺខ្ញុំមកថាអីទេគឺខ្ញុំនឹងព្យាយាមឆ្លើយអ្នកទាំងអស់គ្នាឲ្យបានគ្រប់គ្រប់គ្នាណាហើយខ្ញុំរៀងចេញវីដេអូយឺតបន្តិចហើយអ្នកទាំងអស់គ្នាពីព្រោះខ្ញុំអត់សូវមានពេលអញ្ចឹងទៅគឺខ្ញុំអត់សូវបានថាចេញវីដេអូរៀងរាល់ថ្ងៃជូនអ្នកទាំងអស់គ្នាទេហ្នឹងហើយគឺខ្ញុំចេញរៀងយឺតបន្តិចហើយគឺអ្នកខ្លះគេឆាតមកថាបងពូគេអេចអើអេមិនកាលណាចេញវីដេអូកាលណាចេញវីដេអូហ្នឹងគឺខ្ញុំចេញរៀងយឺតបន្តិចហើយហ្នឹងហើយគឺខ្ញុំសូមទោសអ្នកទាំងអស់គ្នាផងហ្នឹងហើយគឺណែវីដេអូនេះមានអីច្រើនចង់និយាយច្រើនទេអ្នកទាំងអស់គ្នាគឺបើថាអ្នកទាំងអស់គ្នាចូលមើលកុំភ្លេចចូល Subscribe ហើយកុំភ្លេចសួរខ្ញុំពីអីគេស្អីគេផងណៃខ្ញុំធ្វើ Q&A ខ្ញុំនឹងធ្វើវីដេអូមួយទៀតជូនអ្នកទាំងអស់គ្នាហើយឆ្លើយអ្នកទាំងអស់គ្នាណៃឆ្លើយបានគ្រប់គ្រប់គ្នាបងប្អូនអ្នកទាំងអស់គ្នាណៃហើយគឺម៉េចគឺខ្ញុំសូមជម្រាបលាអ្នកទាំងអស់គ្នាត្រឹមតែប៉ុណ្ណេះហ្នឹងហើយចាំយើងជួបវីដេអូជុំខ្ញុំនឹងវគ្គក្រោយនៅក្នុងវីដេអូមួយទៀតអូខេបាយបាយអ្នកទាំងអស់គ្នា